ណូអែលណូអែលមើម៉ង់ក៏ទើបតែមួយខែកន្លងផុតទៅសោះខ្ញុំមានអារម្មណ៍ថានឹករដូវកាលគ្រីស្មាស់ខ្លាំងមែនទែនបុណ្យណូអែលនៅស្រុកអឺរ៉ុបនេះគឺជារដូវកាលមួយដែលស្រស់បំព្រងមែនទែនសម្រាប់ប្រជាជនប៉ៃអឺរ៉ុបនេះដោយសារតែពិធីបុណ្យគ្រីស្មាស់គឺជាពិធីបុណ្យមួយដ៏ធំសម្រាប់ជាតិសាសន៍របស់គេហើយនៅតាមហាងនៅតាមអីហ្នឹងគេមានលក់បញ្ចុះតម្លៃគេមានដេក័របែបគ្រីស្មាស់គឺពិតជាស្រស់ស្អាតខ្លាំងមែនទែនហើយមែនទែនទៅខ្ញុំក៏នឹករដូវកាលគ្រីស្មាស់នឹងផងដែរនឹកឃើញណាថាចង់ឲ្យតែម្ដងម្ដងទៀតហើយបានដើរលេងបានផឹកវាំងសូស្រាក្តៅពេលដែលមេឃចុះត្រជាក់ខ្លាំងតាមតំបន់មួយចំនួនគឺត្រជាក់ខ្លាំងមែនទែនអញ្ចឹងណាបងប្អូនហើយជាពិសេសអារូបភាពជិះកន្ត្រកវិលជាមួយនឹងជិះអីគេគេហៅថាជិះជិះសេះអញ្ចឹងណាជិះសេះវិលនិយាយទៅគឺរូបភាពនោះគឺដក់ជាប់នៅក្នុងខួរក្បាលយើងតែម្ដងដែលមិនអាចបំភ្លេចបានហើយខ្ញុំពិតជានឹករលឹកខ្លាំងមែនទែននេះគឺជារដូវកាលគ្រីស្មាស់ដែលខ្ញុំថតនោះគឺនៅលើអាវអាចប៉ុណ្ណឹងហើយចុះទម្រាំទៅនៅទីក្រុងប៉ារីទៀតតើយ៉ាងណាទៅ។